វន្តនីកាយវន្តនីកាយវន្តនីឧកាសមយ៉ាងភន្តេវិសង្ឃវិសង្ឃរខណតហយៈទេសរណេនសហបញ្ចសីលានិយចាមិទុតិយំបិមិយំភន្តេវិសង្ឃវិសង្ឃរខណតហយៈទេសរណេនសហបញ្ចសីលានិយចាមិតតិយំបិមិយំភន្តេវិសង្ឃវិសង្ឃយៈទេសរណេនសហបញ្ចសីលានិយចាមិនមោតស្សៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធស្សៈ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 ពុទ្ធិយំសរណំគិច្ឆាមិពុទ្ធិយំសរណំគិច្ឆាមិហិមិងសរណំគិច្ឆាមិហិមិងសរណំគិច្ឆាមិសង្ឃិយំសរណំគិច្ឆាមិសង្ឃិយំសរណំគិច្ឆាមិទុតិយំបិពុទ្ធិយំសរណំគិច្ឆាមិទុតិយំបិពុទ្ធិយំសរណំគិច្ឆាមិទុតិយំបិហិមិងសរណំគិច្ឆាមិទុតិយំបិសង្ឃិយំសរណំគិច្ឆាមិទុតិយំបិសង្ឃិយំសរណំគិច្ឆាមិទុតិយំបិសង្ឃិយំសរណំគិច្ឆាមិតតិយំបិពុទ្ធិយំសរណំគិច្ឆាមិតតិយំបិពុទ្ធិយំសរណំគិច្ឆាមិតតិយំបិតហិមមិងសរណំគិច្ឆាមិតតិយំបិតហិមមិងសរណំគិច្ឆាមិតតិយំបិសង្ឃិយំសរណំគិច្ឆាមិតតិយំបិសង្ឃិយំសរណំគិច្ឆាមិកិរិយាកាន់យកនៅព្រះត្រៃសរណៈគុំបរិបូតែប៉ុណ្ណេះអាមិភន្តេករណាលោកម្ចាស់បាណាតិបាតាវេរមនីសិក្ខាបទំសមាទិយាមិ
បាណាតិបាតាវេរមនិសកហាបទៀងសមាធិយាមិអតិនិយតិនិយវេរមនិសកហាបទៀងសមាធិយាមិអតិនិយតិនិយវេរមនិសកហាបទៀងសមាធិយាមិកាមេសុមិច្ឆាចារាវេរមនិសកហាបទៀងសមាធិយាមិកាមេសមិច្ឆាចារាវេរមនិសកហាបទៀងសតិយេអមិមុសាវាទិវេរមនិសកហាបទៀងសមាធិយេមិមុសាវាទិវេរមនិសកហាបទៀងសមាធិយេមិសុរាមេរយមជ្ជបមាទតហាណាវេរមនិសកហាបទៀងសមាធិយេមិសុរាមេរយមជ្ជបមាទតហាណាវេរមនិសកហាបទៀងសមាធិយាមិអ្នកទាំងឡាយក៏បីធ្វើនៅសិក្ខាបទទាំងឡាយ5នេះឲ្យប្រពៃត្រូវរក្សាឲ្យល្អអស់កាលជានិច្ចដោយសេចក្តីមិនប្រមាទគឺថាកុំបីធ្វេប្រហែលឡើយអាមេភន្តេករណាលោកម្ចាស់សត្វទាំងឡាយបានទៅកាន់សុគតិភពក៏ប្រសិលសត្វទាំងឡាយបានបរិបូរដោយភោគៈទ្រព្យក៏ប្រសិលសត្វទាំងឡាយបានទៅកាន់ទីរលត់ទុក្ខពោលគឺព្រះនិព្វានក៏ប្រសិលប្រហេតុនោះបុគ្គលជាសប្បុរសក៏បីជម្រះសិលឲ្យបរិសុទ្ធកុំឲ្យសៅមកសាធុសាធុសាធុសូមគោរពជើញអាយដាំឆាមសັດឆានិងលោកជំទាវបូជាប្រទីបចំពោះព្រះបរិត្តបាទសូមគោរពជើញហូនតោទេវសង្ឃយោហៃមនីទេវតាដ៏មានឫទ្ធានុភាពផងទាំងឡាយហើយអយ៉ាងកាលោរិកានេសាធម្មសវនៈកាលោជាកាលគួរនឹងស្ដាប់នៅព្រះធម៌ទាំងទោះទាំងទេវតាទាំងគ្រប់គន្ធពក្រត់នីព្រះអិនប្រព្រំប្រជាតឡោកបានៃទោះទាំងទេពធរណីទាំងគិរីទីព្រឹកប្រៃទ្វីបកោះជ្រោះចលស័យសមត្ថនៃស្ទឹងនៅទីទេវតាសັດសពស្ថានសូភីមានអាកាសខ្មៃមែនជោគរធីបិណ្ឌបពេពេជ្ជាបាលដែលជាយើងនឹងនឹករលឹកយើងនឹងគិតប្រកាសថាសូមជួយជោគជយាបំបត្តិនីក្តីអន្តរាយយើងសូមសោកសួរស្តីជ័យវុធីទីសប្បាយក្នុងអង្គវងរូបកាយចម្រើនជន្មាអាយុផងដោយគុណបណ្ដែជាយើងនឹងប្រកាសនេះឯងហងដែលជាសិលទានផងចម្រើនរងវងកុសល
ត្បិតយើងខ្ញុំមានមេត្រីចិត្តបែតីប្រតិពលយល់ឃើញអានិសង្សបរិយត្តិធម៌ដល់បន្ទានយើងសូមសុខសួរស្ដីជ័យវុធីទីក្សេមសានសូមសុខរៀងដល់សម្បត្តិ3បានបញ្ញសម្បទាំងមានសម្បត្តិជាបន្ធតរថោរីព្រះបាទធតរតស្ថិតស្ថានកំណត់ទិសបោតំបានព្រះបាទវរលហៈទក្សិណសោភ័ណ្ឌព្រះបាទវរូបខៈកន្តិបច្ចមាព្រះបាទគុវេរោរាជរដ្ឋីអំណាចឧត្តរទិសាមហារាជទាំង4ជាស្ដេចនៃទេវតាសូមអញ្ជើញជាអធិបតីត្បិតអីថ្ងៃនេះអាយដំចែនសត្យានឹងលោកចំទាវបានប្រពន្ធនៅកម្មវិធីគម្របគ្រប់អាពីពីពីហើយក៏បាននិមន្តប្រសង់មកចម្រើននៅព្រះបរិត្តជាជ័យមង្គលសរីសួស្ដីតទៅយសសនោមានយសបរិវារច្រើនក្រៃត្រៀបត្រារទ្ធីកំកាងរខន្តុចោមកពិភាករក្សាពួកយើងសូមជួយអនុមោទនាឡើងថ្កាងសាធុការសូមជួយជោគជ័យកាត់លៀភភាជារុគាផងទាំងឡាយយើងសូមឲ្យបានសុខសប្បាយចាប់ពីពេលនេះទៅហងវិបតបដិពីហាយសពសម្បតិសទ្ធិយាសពតុខវិនាសាយបរតังប្រធមង្គលំវិបតបដិពីហាយសពសម្មបតិសទ្ធិយាសពភយវិនាសាយបរតังប្រធមង្គលំវិបតបដិពីហាយសពសម្មបតិសទ្ធិយាសពរោគវិនាសាយបរតังប្រុថមង្គលំសូមព្រះករុណាទាំងឡាយចម្រើននៅព្រះបរិត្តជាជ័យមង្គលដើម្បីនឹងការពៀបញ្ជានៅវិបត្តិគឺសេចក្តីអន្តរាយទាំងពួងដើម្បីនឹងឲ្យបានសម្រេចនៅសម្បត្តិគ្រប់យ៉ាងដើម្បីញ៉ាងຕົកញ៉ាងប្រហៃញ៉ាងរោគទាំងអស់នេះឲ្យវិនាសបាត់ទៅសំចម្រើនពោអាយដំឆែមសត្យានិងលោកជំទាវលេងសីណាព្រមទាំងឧបាសិកាប៉យេកលៀងដែលត្រូវជាមេត្តាព្រមទាំងកូនចៅនិងញាតិមិត្តសន្តានព្រៀងលៀងគ្រប់រូបទាំងអស់ដែលបានអញ្ជើញមកពីតំបន់ស្ទឹងមានជ័យពីរាជធានីភ្នំពេញតំណើរនៃការដែលអញ្ជើញមករបស់ឯកឧត្តមនិងលោកជំទាវនិងញោមញាតពុទ្ធបរិស័ទគ្រប់រូបក្នុងឱកាសនេះគឺដោយមានចេតនាវត្ថុបំណងមកប្រារព្ធជាកម្មវិធីខួបអាពាហ៍ពិពាហ៍គម្រប់13ឆ្នាំរំលឹកនៃថ្ងៃដែលបានប្រារព្ធនៅមង្គលអាពាហ៍ពិពាហ៍ក្នុង13ឆ្នាំនេះអាយដំនិងលោកជំទាវបានរួមរស់នៅជាមួយគ្នាក្នុងនាមជាឧត្តមស្វាមីឧត្តមភរិយាបានបង្កើតសុភមង្គលសិរីសួស្តីក្នុងជីវិតរបស់ខ្លួនអរិយកាល13ឆ្នាំមកនេះហើយក៏នឹករលឹកពីជីវិតគ្រួសារដែលបានបង្កើតនៅសុភមង្គលនៃជីវិត
ហើយមានបិតិសមនុស្សត្រេកអររីករាយរំលឹកដល់ថ្ងៃអាពាហ៍ពិពាហ៍បានអញ្ជើញមកពីរាជធានីភ្នំពេញដែលមានញោមញាតិពុទ្ធបរិស័ទដែលជាមិត្តជាសម្លាញ់សាច់ញាតិព្រៀងលៀនទាំងអស់ព្រមព្រៀងអញ្ជើញមកផងហើយអញ្ជើញមកថ្ងៃនេះនេះប្លែកណាស់ព្រោះអាត្មានៅវត្តរាជបូរនេះចង់ភ្ញាក់ផ្អើលឃើញចម្លែកថាមើលទៅដូចជាសត្វតាជាទេវធីតាអូអញ្ជើញមកពីរាជធានីភ្នំពេញហ្នឹងដែលឃើញបានត្រោតត្រង់នៅសម្លៀកបំពាក់ជាប្រពៃណីរបស់ជាតិសម្លៀកបំពាក់ដែលជាប្រពៃណីរបស់ជាតិនេះរលុបបាត់ទៅកាន់តែជ្រៅទៅជ្រៅទៅសប្តាហ៍ថ្ងៃនេះងាកមើលទៅក្នុងសង្គមខ្មែរយើងនេះបាត់បង់អស់ទំនៀមទម្លាប់ប្រពៃណីអរិយធម៌វប្បធម៌គ្រឿងអលង្ការតុបតែងរាងកាយជាដើមរលុបបាត់អស់ម្ល៉េះហើយអាត្មាភាពមានសេចក្តីសោកស្ដាយកើតសេចក្តីសង្វេគយ៉ាងខ្លាំងដោយយល់ឃើញថាជាតិទាំងអស់នៅលើសកលលោកជាតិណាក៏ដូចជាជាតិណាមានអក្សរសាស្ត្រភាសាទំនៀមទម្លាប់ប្រពៃណីសិល្បៈតូរតន្ត្រីសម្លៀកបំពាក់សពបែបយ៉ាងទាំងអស់ជាគ្រឿងអលង្ការរបស់ជាតិខ្លួនមួយមួយនោះជនជាតិខ្លះគេថែរក្សាបានប្រពៃណីគេនោះដូចជាពួកភូមិមីយ៉ាន់ម៉ានឹងឃើញគេនៅរក្សាបានច្រើនប្រពៃណីទំនៀមទម្លាប់ទាំងនារីទាំងបុរសហ្នឹងនៅឥណ្ឌាក៏រក្សាបានច្រើនដែរប៉ុន្តែសម្រាប់ខ្មែរយើងក្នុងថៃដូចជារលុបបាត់បង់អស់ច្រើនបើជនជាតិឡាវនៅច្រើនដែរប្រពៃណីទំនៀមទម្លាប់ហ្នឹងសម្លៀកបំពាក់គេនោះអត្តមាភាពកើតសង្វេគនឹកសំណោះបើបនឹកគិតពិចារណាមែនទែនទៅចង់ស្រក់ទឹកភ្នែកដោយមិនបាច់ខំទេបាទអត្តមាជាអ្នកបួសមួយរូបដែលស្រឡាញ់ទំនៀមទម្លាប់ប្រពៃណីវប្បធម៌របស់ជាតិអ្វីដែលបាត់បង់អស់សម័យឆ្នាំ75ដល់79ដែលយ៉ាងសិល្បៈប្រពៃណីភ្លេងដូនតន្ត្រីអីអាត្មាបានខំស្រាវជ្រាវរាវបង្កើតមកវិញបានដែលជាគេមរតកនៅក្នុងខេត្តសៀមរាបដូចជាសិល្បៈស្បែកធំស្បែកតូចភ្លេងភ្លេងពិណពាទ្យភ្លេងប្រពៃណីមហោរីភ្លេងត្រាំមីងកណ្ដោះសោះអីហ្នឹងបានធ្វើបានស្រង់ស្រោចស្រង់អាយុជីវិតពួកនឹងឲ្យរស់ឡើងនៅលើទឹកដីកម្ពុជានេះមុនគេទាំងអស់ក្នុងប្រជាណាចក្រកម្ពុជានេះវាសារការស្រឡាញ់ប្រពៃណីទំនៀមទម្លាប់របស់ជាតិហ្នឹងតែសម្រាប់ញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ហាក់ដូចជាមិននឹកឃើញហាក់ដូចជាអត់បាននឹកឃើញទេពីប្រពៃណីទំនៀមទម្លាប់របស់ជាតិយើងហ្នឹងជាពិសេសគឺសំលៀកបំពាក់ជាដើមនេះបាត់អស់ទាំងអស់ទាំងនារីទាំងបុរសទាំងស្ត្រីទាំងប្រុសហ្នឹង
បាត់បង់អស់លីងខាងប្រុសប្រុសទទួលយកវប្បធម៌របស់ចិនខ្មែរយើងទាំងស្រីទាំងប្រុសស្លៀកសំពត់ទាំងអស់វប្បធម៌របស់ចិនគឺស្លៀកខោចិនបុរាណគេហៅខោចិនអាវចិនហៅត្រង់យ៉ាងណាមកដល់មកក្រោយមកគេអាសម័យហ្នឹងគេហៅខោចិនអាវចិននេះគេហៅខោចង្កេះបើខោនោះគេមានដេកចង្កេះភ្ជាប់ចង្កេះឬគេហៅខោថ្នេ4មានថ្នេ4យ៉ាងដល់សប្តាហ៍នេះគេហៅតែខោចែវផ្លាស់ឈ្មោះទៅខោចែវវិញអាហ្នឹងសំលៀកបំពាក់របស់ចិនដែរទាំងអាវក៏របស់ចិនទាំងខោក៏របស់ចិនបាត់អីសម្ពត់ឯងនឹងអស់ទៅតារឡងពីនឹងមកវាបាត់ខោចិនអាវចិននឹងអស់ទៅទៀតនៅទៅជាខោទទួលយកវប្បធម៌អឺរ៉ុបខោជើងវែងជើងខ្លីអាវបើកកនេះបារាំងអាខោជើងវែងគេថាប៉ង់តាឡុងអាអាវបើកកគេថាសមីអាសមីបើកកឥឡូវនៅពួកអឺរ៉ុបតែអ្វីជារបស់ខ្លួនបាត់អស់លីងសូនញោមញោមខាងស្ត្រីហ្នឹងក៏អញ្ចឹងដែរបាត់អស់លីងអាត្មាតែងធ្វើដំណើរទៅតាមទីក្រុងទៅអីមើលទៅវាមិនមែនជាខ្មែរទៅឃើញជនជាតិសម្លៀកបំពាក់បរទេសទាំងអស់ស្មានតានេរីពួកអឺរ៉ុបពួកស្អីអីបើបាត់ភេទជាខ្មែរអស់ដោយសារសម្លៀកបំពាក់ហ្នឹងបានថ្ងៃនេះអាត្មាសប្បាយរីករាយណាស់គិតថាវត្តបូរខេត្តសិមរៀបនេះបានទទួលទេវធីតាពីរាជធានីភ្នំពេញជិត200រូបឬក៏200រូបលើសបញ្ចូលមកនោះសំដែងលក្ខណៈរបស់ខ្មែរពិតពិតអាត្មាមុននេះទៅតាមបន់អីតែងតែរំលឹកពីរឿងសម្លៀកបំពាក់ដែរបាតនាក៏ស្ដីអស់យាយយាយទៅតាមជនបទហ្នឹងតែបាត់ក្បិនមិនអីហើយបាត់ក្បិនអស់លីងបំបត្តិសំលៀកបំពាក់ប្រពៃណីវប្បធម៌របស់ជាតិតាមពិតទៅសំលៀកបំពាក់របស់ខ្មែរយើងនេះពួកអឺរ៉ុបគេស្រឡាញ់ពេញចិត្តខ្លះតែស្លៀកទៅមើលទៅស្អាតសំរម្យហើយឃើញសុភាពរៀបសារស្លូតបូតស្រកត់ស្រគំទៀតស្លៀកបំពាក់ហ្នឹងខ្មែរស្លៀកទៅអញ្ចឹងសម្លៀកបំពាក់ខាងអរ៉ុយមើលទៅឆើតឆាយភ្លើតភ្លើនប៉ដូចវាអត់ស្ងប់ទេបើសម្លៀកបំពាក់ខ្មែរយើងមើលទៅស្ងប់ស្អាតប៉មានអរិយាបថសកត់សកុំទន់ភ្លន់ប៉គូឲ្យជ្រះថ្លាស្រឡាញ់ពេញចិត្តណាស់នេះសម្លៀកបំពាក់ខ្មែរយើងពួកអរ៉ុបគេនិយាយយ៉ាងថាសម្លៀកបំពាក់គេអូឆើតឆាយមើលទៅដូចជាគ្មានស្ងប់អីចាក់សោះក្នុងចិត្តក្នុងថ្លាមិនណាគេថាមានលក្ខណៈជ្រួលជ្រើមហ្នឹងឃើញសម្លៀកបំពាក់ហ្នឹងវាសញ្ញាប្រាប់ថាសម្រាប់ខ្មែរមើលទៅសគត់សកុំស្លូតបូតសំរម្យមានអិរិយាបថល្អណាស់នឹងចឹងនឹងបានថ្ងៃណេះអាត្មាភាពហ្នឹងមានបតិសោមនុស្សរីករាយជាបំផុតបោសំពាវនាវដល់ទេវធីតាស្ទឹងមានជ័យរាជធានីភ្នំពេញហ្នឹងបងសូមអាយថែរសាប្រពៃណីទំនៀមទម្លាប់ហ្នឹងមានកម្មវិធីបន់អីក៏នាំគ្នាត្រោត្រង់សម្ពត់សម្លៀកបំពាក់ដែរឡើងវិញពីព្រោះក្មេងក្រោយអត់ដឹងអត់ឃើញអត់ស្គាល់ទេបើយើងសំដែងឲ្យគ្នាឃើញគ្នាស្គាល់
អ្នកដឹងបើយើងចាស់ចាស់មិនបានយកមកសម្ដែងឲ្យឃើញទេក្មេងអត់ដឹងទេនឹងសាបសូន្យបាត់បង់អស់បើដល់វាអស់រលីងទៅមានអ្នកប្រាជ្ញអ្នកបណ្ឌិតអ្នកស្រឡាញ់ប្រពៃណីវត្តប្រទេសគេស្រាវជ្រាវទៅឃើញតែកំហុសមកពីចាស់ចាស់ម៉ែឪដូនតាហ្នឹងឯងដែលអ្នកបំបត្តិហ្នឹងហើយយើងងាប់ទៅហើយនៅគេបន្ទោសទៀតណាកើតខ្មោចអីនៅគេបន្ទោសគេស្ដីឲ្យយើងទៀតស្ដីឲ្យខ្មោចទៀតអត់រួចខ្លួនទេបើបិញចាំងសំអំពាវនាវឲ្យសំចាត់សំថ្លើមញោមញាទាំងអស់សំឲ្យថែរក្សាសំលៀកបំពាក់ជាប្រពៃណីវប្បធម៌របស់ជាតិនេះនៅភ្នំពេញមានមួយក្រុមឲ្យស្រីពៅអោះស្រីពៅផ្សារថ្មីហ្នឹងគេបានស្លៀកត្រត្រង់សំពត់អាសំលៀកបំពាក់ខ្មែរហ្នឹងបមកក្រុមគេហ្នឹងមកពិធីបុណ្យវរិយជាបោអីទាំងស្រីទាំងប្រុសគេស្លៀកក្បិនទាំងអស់គ្នាមកចាំដល់សប្តាហ៍នេះនៅខាងបាត់តំអស្រីសុផិនមង្គលបរិយអីក៏ញោមញាតខាងបាត់កុលបរិយគេក៏សម្រេចចិត្តថាមានពិធីបុណ្យអីគេនឹងប្រដាប់តុបតែងរាងកាយជាប្រពៃណីខ្មែរគឺស្លៀកក្បិនហ្នឹងឯងឯខ្មែរយើងសនេរីស្លៀកក្បិនអមយ៉ាងទីស្លៀកសំពត់លែងជាយមានស្លៀកសំពត់ប្រមួងអាសំពត់ហូលសំពត់អីជាដើមនេះគេលែងជាយណាគេមិនក្បិនទេអមពីគឺគេចង់ក្បិនអញ្ចឹងគួរតែនាំគ្នាត្រោតត្រង់វិញសំពត់ហូលសំពត់ប្រមួងខ្មែរដែលធ្វើពីសូត្រនេះអាអ្នកដែលគេប្រើប្រាស់សំពត់លើពិភពលោកគេថាសូត្រខ្មែរតម្បាញរបស់ខ្មែរលើកគោមជាហូលជាអីថាល្អជាងគេទាំងអស់និយាយឲ្យតម្លៃឥឡូវបាត់អស់លេខតាឈុំមានណាស្លៀកអ្នកធ្វើហូលអីធ្វើយកទៅលក់ឲ្យណាមានក៏អីច្រកឆ្នាំងឥឡូវចង់អស់ហើយនៅភ្នំស្រុកនោះអីថាតំបន់នេះហ្នឹងធ្វើសោតឲ្យតម្បាញហូលតម្បាញមួយឥឡូវអស់នៅតិចតួចបើធ្វើទៅមានណាទិញទៅអត់គេទិញដាច់ក៏ច្រកហើយបើយើងត្រូវតែឈប់ឯបងយើងទាំងអស់គ្នាប្រើប្រាស់ដល់ដូចជួយត្រោតត្រង់អាវិជ្ជានោះឯកើតឡើងវិញគ្នានេះដែលគ្នាប្រកបអាជីវកម្មរបរនោះគ្នាក៏អាចបានកម្រៃយកមកចិញ្ចឹមជួយត្រោតត្រង់ទាំងអស់គ្នាថែរក្សាឲ្យគង់វង្សទាំងអស់គ្នានឹងសំជំរាបឯដំលោកចន្ទាវនិងញោមញាក់ទាំងអស់គ្នានៅកំពង់ចានចាំមានមកក្រុមជាទេពធីតាកំពង់ចាមមកមកក្រុមស្លៀកពាក់ដូចគ្នាទាំងអស់ឯកកសន្ធានរបស់គេមកហ្នឹងក៏ជាខ្មែរដែរអាត្មាមានជំនឿថាបើញោមញាតអស់គ្នារៀបតាមត្រោត្រង់អាសម្លៀកបំពាក់ជាខ្មែរតែឃើញទៅអ្នកដតីនឹងពេញចិត្តនឹងអាចធ្វើតាមគ្នាតតនេះទៀតអាត្មាសោកស្ដាយរឿងមួយកាលសម័យសាធារណរដ្ឋសម័យសាធារណៈគេមានផែនការគេចេះថាគឺនឹងថែរក្សាខេត្តសៀមរាបមួយនេះឲ្យទៅជាខេត្តប្រពៃណីអរិយធម៌របស់ខ្មែរគឺថែរក្សាទំនៀមទម្លាប់ប្រពៃណីទាំងអស់នៅក្នុងខេត្តសៀមរាបសម្បីពីខេត្តណាណាដតីទៅចូលមកដល់ខេត្តសៀមរាបត្រូវតែផ្លាស់សម្លៀកបំពាក់ចេញស្លៀកជាសម្លៀកបំពាក់របស់ខ្មែរនៅមកទេសនាឯកំសាន្តហ្នឹងគេបានមានកម្រងគិតអញ្ចឹងបើដល់មានអកុសលក៏សាធារណរដ្ឋនោះក៏ដួលទៅក៏វិលលុបបាត់អស់កម្រងនោះទៅប៉ុន្តែឡើយណេះទោះបីជារដ្ឋាភិបាលលោកមិនទាន់បាននឹករលឹក
អាចធ្វើទៅបានហើយក៏យើងប្រជាប្រិយយើងនឹងទៅมันជាពិបាកអីទេត្រឹមតែសន្លៀកបំពាក់ហ្នឹងបងมันជាពិបាកទេយើងមើលសប្តាហ៍ថ្ងៃសំតបីអ្នករៀបមង្គលការក៏មានមកតុបតែងគ្រឿងសម្លៀកបំពាក់ជាខ្មែរដែលគេទៅថតឲ្យតាមប្រាសាទឲ្យស្លៀកបំពាក់ជាខ្មែរបើមានលាយខាងអឺរ៉ុបហ្នឹងក៏ច្រើនណាស់ដែលសម្លៀកបំពាក់មង្គលការពេលវិពីហ្នឹងអាហ្នឹងក៏ជាការមួយល្អដែរបាទដែលល្អជាងនឹងទៅទៀតគឺក្នុងកម្មវិធីមង្គលការស្លៀកបានតែ3 4នាក់ទេមានសម័យខ្លួននឹងកូនកំដរអី4 5 6នាក់ទេវាតិចតួចតែបើពិធីបន់ហ្នឹងបានទាំងអស់គ្នានឹងសំចម្រើនពរឲ្យសំបែនបាទសំវរកចិត្តថ្លើមរបស់ញោមញាតទាំងអស់បើដែលជាជីដូនជីតាជាមាតាបិតារបស់ចៅចៅរបស់កូនកូនឲ្យយើងធ្វើទៅកាលណាកូនចៅឃើញក៏គេពេញចិត្តដែរពញយល់ថានេះប្រពៃនេះបាប្រទេសជាតិរបស់យើងយើងត្រត្រង់ថែរសាប្រពៃនេះរបស់យើងនោះឲ្យបានព្រោះយើងជាជនជាតិមួយច្បាស់លាស់នៅលើពិភពលោកគេស្គាល់ហើយគេស្គាល់គេឲ្យតម្លៃយើងនឹងជាងជាតិដទៃសក្តិភាពជាស្ដែងគឺប្រសាទថ្មនឹងកោវិតកោធំជាង 1,000 ឆ្នាំហើយនោះពួកបរទេសអឺរ៉ុបមកគេកោតស្ញប់ស្ញែងណាស់គេថាជាង 1,000 ឆ្នាំមុនខ្មែរមានអិទ្ធិពលណាស់លើកដុំថ្មតំងន់រាប់តោនបន្ទប់លើគ្នាបានណាសប្តាហ៍ថ្ងៃគេមានគ្រឿងចក្រម៉ាស៊ីនគេស្ទូចយឺតយងក៏នៅតែលំបាកដែរចុះសម័យហ្នឹងតើខ្មែរលើកម៉េចឲ្យថ្មទៅបន្ទប់លើគ្នាបានគេស្ញប់ស្ញែងគេខ្លាចដូចជាង 1,000 ឆ្នាំមុនប្រទេសនេះនេះលើសកលលំមិនទាន់ចេះធ្វើអត់ទេមិនទាន់ចេះធ្វើកំបោរបាយអអីប្រើទេខ្មែរចេះធ្វើណាប្រាសាទខ្មែរដែលមានពីអត់ធ្វើពីអត់គឺមុនប្រាសាទថ្មអាទៀតដូចប្រាសាទព្រះគោបាគោប្រាសាទលលៃមុនក៏វត្តនេះសត្វអត់អត់ហើយគេយកសម្បកលៀសសម្បកក្រំពីទន្លេសាបយកមកដុតផ្សោះទៅឲ្យកើតជាកំបោរគេយកមកលាយខ្សាច់ធ្វើបាយអយកទៅបတ်សាឡាងធ្វើក្បាច់នៅមានក្បាច់សល់ណាស្បែកតែគេធ្វើពីកំបោរនៅប្រាសាទបកគោបកងនៅប្រែរូបប្រែអីមេបុនអីនៅតាគេកោតស្ញប់ស្ញែងតែខ្មែរយើងជាអ្នកសម្បោពុបញ្ញវន្តជំនាញជំនាញពីសម័យនោះបើឡូវដូចអស់ហើយប៉ាកែតែចដូនចតាម៉ែឪដល់មកកូនឡើងប៉ាកែហើយបងរសាតសម្បត្តិត្រឹបម៉ែឪបានផងនឹងគោះយកទៅលក់អស់ក្បោក្បាច់ចម្លាក់ពីសម្រាប់ពីស្រីអីក៏ទៅលក់ឲ្យគេអស់លីហ្មងអញ្ចឹងបាននេះទាំងអស់គ្នាយើងគួរតែពុំមានសតិសម្បជញ្ញៈភ្ញាក់រលឹកទាំងអស់គ្នាឡើងផងដើម្បីជួយថែរក្សាសម្បត្តិចេតនាភ័ណ្ឌបព្វធរជាតិរបស់ពញើងឲ្យគង់វង្សពុជាតិយើងជាជាតិមួយមកគេថាជាជាតិដែលមានចំណេះវិជ្ជាគង់ពស់សម្បីថៃមានអីថៃជាជនជាតិភាគតិចមកពីចិននេះណាមកពីទល់ដែនចិននេះមកពីស្អីតាណាងកោផ្លេចតាជាដែនចិនពួកអន្តោប្រវេសទេចុះមកអោមកពីយូណានជនជាតិភាគតិចកុលសម្ពន្ធមនុស្សខែលខូចទេមកមកនៅលើទឹកដីហ្នឹងទឹកដីមុនទឹកដីខ្មែរថៃមានប្រទេសណាថៃមកពង្រីកខ្លួនយកភាសាខ្មែរយកប្រពៃណីវប្បធម៌ខ្មែរយកសាសនាខ្មែរយកទៅគោរពបដិបត្តិពេញស្រុករីចម្រើនរបស់ខ្មែរទាំងអស់ទេណាថៃចិនណែណានឹងប្រពៃណីទៅនេះទៅលប់ចិនណែ
មានប្រពៃណីសកលខ្មែរទាំងអស់ហើយតើទៅជាអាណាចក្រមួយធំធេងមានអិទ្ធិពលខ្លាំងក្លាមានប្រជាពលរដ្ឋច្រើនជាងខ្មែរយ៉ាងទៅទៀតវិថៃជាសារពាថាអសភាសាវប្បធម៌សាសនាអសសិល្បៈសត្វផលខ្មែរទាំងអស់ទេគេប្រាប់អញ្ចឹងគេយកទៅសិក្សារៀនសូត្រអសគេទៅនឹងកែបង្កើតអសថៃអញ្ចឹងក្រោយទេគម្ពីរដេកាបល័យឯនៅស្រុកថៃសត្វអសខ្មែរទាំងអស់នឹងសំជម្រាមអញ្ចឹងបើដែលចំណាយពេលវេលាឲ្យខូចនេះក្រាន់តែរំលឹកសារឡើងថ្មីឡើងវិញគេកណ្ដថែរសាគ្រឿងសម្លៀកបំពាក់អត្តពបាកអីទេបងពបាកអីច្រើនដែរតែទួយអត់ចំណាយអីច្រើនដែរប៉ុណ្ណឹងបានតែងាយបំផុតណាតាមអសំចំណានពោហើយណាសំបកញោមញាទាំងអស់គ្នាអាណាញោមណាបើយើងត្រូវត្រង់បានឃើញជនជាតិអតីតអានៅខ្មែរនៅខេត្តអតីតទីប្រកាសជាគេនឹងផុសផលតាមយើងហើយគេចង់ធ្វើតាមយើងឥឡូវនេះគេចង់ធ្វើច្រើនណាស់ដែរតើបងនឹងជាការងារមួយដែលយើងស្ដារអ្វីដែលវាលិចលង់ទៅហើយឲ្យវាផុសដែរឡើងវិញបើប៉ុណ្ណឹងអស់សេចក្តីប៉ុណ្ណឹងចោលផងជាបន្តទៅនឹងត្រូវចម្រើនព្រះបរិត្តពុទ្ធជ័យមង្គលដើម្បីនឹងបញ្ជាក្តីវិបត្តិចង្រៃអពមង្គលទាំងឡាយទាំងពួងដែលកើតមានឡើងដល់ចំពោះឯកឧត្តមឆែមសច្ចានឹងលោកចន្ទាវលេងសេនាព្រមទាំងបតព្រមទាំងសាច់ញាតិក្រុមគ្រួសារទាំងអស់ឲ្យសាបរលាបសះសូនអស់ទៅដោយអនុភាពនៃព្រះបរិត្តនោះបងនឹងសំសារីសួស្តីជោគជ័យមង្គលអតីតទាំងឡាយនេះចម្រើនកើតមានដល់ឯកឧត្តមនិងលោកចន្ទាវពុកក្នុងខួបអពាហ៍ពិពាហ៍គម្រប់13ឆ្នាំនេះផុតពី13ឆ្នាំនោះសូមឲ្យសុភមង្គលនៅតែមានតអញ្ចឹងឯងទៀតពេលដល់ខួបក្រោយកុំឲ្យដល់13ឆ្នាំឲ្យ4 5ឆ្នាំមកខួបម្ដងទៀតមកសប្បាយទេ13ឆ្នាំនៅយូរពេកហើយអរុយសម្រាប់ឯកឧត្តមនោះក៏គិតថារំលឹកមង្គលអាពាហ៍ពិពាហ៍គម្រប់13ឆ្នាំសម្រាប់ខ្លួនផ្ទាល់ចុះពូអាចារ្យហ្នឹងឡើងមិនទៅពូអាចារ្យឯមកភ្នំពេញតែម្នាក់ឯងហ្នឹងទៅមិនដឹងហ្នឹងມັນគិតគូអីយ៉ាងម៉េចទេហីមនុស្សកាលណាតែគ្មានគូបើមនុស្សស្រីគេហៅមនុស្សស្រីអាក្រាតបើមនុស្សប្រុសគេហៅប្រុសអាក្រាតដែលអត់គូបើអាចារ្យក៏អាចារ្យអាក្រាតដែរត្រពាំងបឹងបួរបើមិនមានទឹកទេគេហៅត្រពាំងអាក្រាតដែរចិត្តទុកអាចារ្យនេះឲ្យអាក្រាតដល់ណាទៀតណាណាយតែដឹងណាដែរអ្នកចាប់កត់គូបងជាងការមើលតាគេអត់បានមើលខ្លួនឯងភ្លេចខ្លួនឯងបូរាណគេថាណោះជាងអល់លោកគេតា2ទៅ3ជាងអល់មកខ្លួនឯងក៏ងងអត់មើលដែរយកមើលជាងអល់អាមរៀម2ទៅគេតា3មកខ្លួនឯងច្រើនជាងអាទៅក្រៅអត់មើលបានថាជាងអល់គេតា2អាមក3មកខ្លួនឯងរីដូចចាស់ហើយដូចចង់កើកថ្មីដែរហើយឃើញយ៉ាងគេចាំបញ្ចប់សក្តីត្រឹមប៉ុណ្ណឹងចាំបើដូចជារំខានឲ្យខូចពេលវេលាក៏យូរដែរបើមិនដែលបានមកទេក៏ស្នាក់នៅបានយូរពេលណាត្រឡប់ទៅវិញហ្នឹង
ស្អែកអីអាណាអញ្ចឹងបើចាប់បន្តទៀតតើចម្រើនបែបប្រិតសមន្តាចកវាលេសោអត្រាកិច្ឆន្តុទេវតាសត្ថមិងមនិរាជាសាសនន្តុសក្យមោខទៀងសកេកាមេចរូបេកិរិសិខរតតេចន្ទលខេវិមានេទីពេរដ្ឋេចកិមេតរវណគហនេគហវត្ថំហិខេតេភូមិអាចារ្យន្តទេវាចលថលវិសមេយខកន្ធបនិកាតថន្តាសន្តិគេយ៉ាងមុនិវរវច្ចនាំងសាធវោមេសុនន្តោធម្មសវនកាលោអយំភៈតន្តាធម្មសវនកាលោអយំភៈតន្តាធម្មសវនកាលោអយំភៈតន្តានៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធេសនៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធេសនៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធេសពុទ្ធិយសរណំទេឆាមេធម្មំសរណំគេឆាមេសង្ឃំសរណំគេឆាមេទុតិយំបេពុញ្ញំសរណំគេឆាមេទុតិយំបេធម្មំសរណំគេឆាមេទុតិយំបេសង្ឃំសរណំគេឆាមេតតិយំបេពុញ្ញំសរណំគេឆាមេតតិយំបេធម្មំសរណំគេឆាមេតតិយំបេសង្ឃំសរណំគេឆាមេសម្ពុទ្ធេអន្តវេសញ្ញៈទ្វាទេសញ្ញៈសហសកេបញ្ចសត្តសហសានិណមិយមិសេរសាហំទេសង្ឃមមញ្ចសង្ឃញ្ចអតរេណិណមិយមិហំណមិការានុពិយវេណហំត្វាសំពេឧបន្តិវេអនេកាអន្តរាយាពេវេណាសន្តោអសេសតោសម្ពុទ្ធេបញ្ចបញ្ញាសញ្ចចតុវិសតិសហសកេតសសតសហសានិណមិយមិសេរសាអហង្តេសង្ឃមមញ្ចសង្ឃញ្ចអតរេណណមិយមិហង្ណមិការានុភិយវេណហន្ត្វាសម្ពេ
ន្តុអសេសតោសម្ពន្ធេនវន្តរសតេអន្តចន្តាលៃសសហសកេវិសតេសតសហសានិណមិយមិសេអសាអហំទេមិញ្ចសង្ឃញ្ចអតិរេនិណមិយមិហានណមិង្ការានុភិវេណហន្ត្វាសម្ពេឧបន្តវេអនេកាអន្តរាយាពិវេណសន្តុអសេសតោសម្ពន្ធាសមិហេសេណនិមោអន្តមិធម្មាសស្វាខន្តាសេវតេនិធិនិមោមហាសង្ឃាសាពិវិសន្តសីលតន្ធេណនិមោអមត្យារន្ធាសរតនន្តយាសសាធុកំនមោអមកាតៃតាសតាសវន្ធន្តយាសពេនមោការំបភិវេនវេកេឆន្តឧបន្តវេនមោការានុភិវេនសុវន្តិហន្តសម្បតិនមោការាសតេចេណវិធម្មហេហមេតេជាវិយៈហូតេវិមនោសច្ចមិញកលៀនេអចន្តយងអាកង្ខមានាសោថានំប្រហេតមិញកលមន្តមំអសេវនាចពាលៀនំបណ្ឌិតានិញ្ចសេវនាពោជាចពោជនេយានំឯតំមង្គលមន្តមំបដិរូបតេសវាសចពំពេចកតបញ្ញតាអន្តសម្មាបណៃតិចឯតំមង្គលអង្គលមន្តមំពិហុសញ្ញចញ្ចសម្បញ្ចវិន័យយចសសេខេតោសុភាសេតាចយាវិជាឯតំមង្គលមន្តមំមេតាបេតោឧបាទានំបន្តតិរាសសង្គហោអនកកុលាចកកម្មន្តាឯតំមង្គលមន្តមំទៀនញ្ចធម្មចរិយាចញ្ញាតេកាណញ្ចសង្គហោអនវេញ្ជានិកម្មានិឯតំមង្គលមន្តមំអរតិវិរតិបាបាមញ្ចបាណាចសញ្ញាមោអំបមាតោចធម្មេសោឯតា
ម្មិយកលមតតមង្គិរវចនិវិតចសន្តំថៃចកតញ្ញតាកាលេណធម្មិយសវណំឯតម្មិយកលមន្តមង្ខន្តិចសវេចាសតាសមណានញ្ញតិសនង្កាលេណធម្មិយសកិច្ឆាឯតម្មិយកលមន្តមង្តបោចព្រះមេចរិយាញ្ចអរិយសញ្ចានិតិសនង្នំពៀនសញ្ចកិរិយាចឯតម្មិយកលមន្តមង្តផលថាសលោកធម្មេហិចន្តញ្ញាសនកម្មបតិអសោកង្វិរជ្ញខេមំឯតម្មិយកលមន្តមង្តឯតាតិសានិកាត្វានិសម្បន្ធមបរាចេតាសម្បន្ធសោធង្គាចន្តេតន្តេសម្មិយកលមន្តមន្តេយានិធាភូតានិសមាកតានិភូមិហនិវាយានវអន្តលេខេតថាកតានទេវមន្តសពោចតានពុនធាំងអ្នកមាសានិសវតេហន្តយានិធាភូតានិសមាកតានិភូមិហនិវាយានវអន្តលេតថាកតានទេវមន្តសពោចតានធម្មិយអ្នកមាសាមិសវតេហន្តយានិធាភូតានិសមាកតានិភូមិយនិវាយានិវអន្តលេខេតថាកតានទេវមន្តសពោចតានសង្ខាអ្នកមាសានិសវតេហន្តនៈមោមេសពពុទ្ធានង ឧបបន្នានង មហេសិនង តនហង ករោ មហាវីរោ មេធាំង ករោ មហាយសោ សរណัง ករោ លោកហេតោ ទីបង ករោ ចតិន ចរោ កោតិញ្ញោ ចនបាមោ ខោ មាំង កលោ ពរិសាសពោសុមេណោសុមេណោធីរោរេវតោរដ្ឋវន្ធេណោសោភេតោគុណសម្បន្ណោអនោមេតិយសីចនន្តមោបតមោលោកបញ្ចោតនិរតោវរសារដ្ឋបតមន្តរោសន្តសារោសុមេធោអំបដិបំកលោសុជាតោសំពលោកាកោបយតិសៃនរិយសភោអន្តតិសៃករណិកោធម្មតិសៃតមោនន្តោសន្ធំធោអសមោលោកេតេ
សោចវេតេតាំងវេរោផោសោចវេរតោពន្ធោវិបាសីចអនោបមោសក្ខីសម្បេហតោសន្ថាវេសភូសុខតិយេកោកកោសន្ធោសន្តវាហោកោណាគិមេនោរណัญចហោកាសបោសិរសម្បន្នោកោតមោសច្ចពង្គវោអេតេចញ្ញេចសម្ពុនធាអនេកសតកោដយោសម្ពេពុទ្ធាអសម្យសម្មាសម្ពេពុនធាមហន្តិកាសម្ពេទេសពេលោពេតាវេសារញ្ជេហូបាកេតាសម្ពេតេបដេជាណន្តេអាសភន្ឋានមន្តមាំងសីហនាទាំងណតន្តេតេបរិសាសុវិសារតិយព្រហ្មចកំបវត្តេនតេលោកេអំបដេវន្តេយ៉ាងឧបេតាមតេធម្មេហេអន្តារសេហនីយាកាត្វន្តំសលក្ខណោពេតាសីចានុបជនជាណាធិរិយព្យាមំបភិយសំបភិយសំពេសេមុនិកុញ្ចរិយពុនធាសំពេញយុណោឯតេសំពេកៃណាសវាជាណាមហំបភិយមហាទេជាមហាបញ្ញាមពេលីមហាករណេកាធិរិយសំពេសានំសុខាវាទីបានិយថាបតន្ថាចតានាលេណាចបានិណង្គតិវន្តោមហាសាសាសរណាចហេតេសេណោសតេវកាសលោកាសសម្ពេអេតេបរាយណាទេសាហំសិរសាបតេវន្តិមេពរិសន្តំមេវចសាមនសាចេវវន្តិមេតេតថាគតេសយនេអាសនេមាណេគមនេចាបេសម្បតិយសតិយសុខេនរាខន្តុពន្ធិយសំឯការាទវង្តេហេតវង្សរាខេតោសន្តោមន្តោសម្ពេបេយេណចសម្ពេរងបរិនិមន្តោសម្ពេសន្តាបវញ្ចេតោសម្ពេវេរមេតេកន្តោនំឧតោចតវង្សហេវតេសង្ឃសញ្ចេនសីលេនខន្តមេតាបេលេនចតេបេតមហេអនុរាខន្តោអារោគ្យេនសុខេនចតធម្មាស្មន្តេសាភិកេសន្តេភូតាមហន្តិកាទេមេតមហេអនុរាខន្តោអារោគ្យេនសុខេនចតិខេនស្មន្តេសាភិកេសន្តេទេវិមហន្តិកាទេបេតមហេអនុរាខន្តោអារោគ្យេនសុខេនចបញ្ចមស្មន្តេសាភិកេសន្តេនេគិមហន្តិកាទេបេតមហេអនុរាខន្តោអារ
រុក្ខេនសុខេនចៈអន្តរាស្មន្ទិសំភិក្ខេសន្តិយៈខាមហន្តិកាទេបតំហេអនុរាខន្តោអរុក្ខេនសុខេនចៈអរមតិសង្ខតរន្ធោទិខេនេនវិរុលហកោបញ្ឆមេនវិរូបាខោកុវេរោអន្តរង្ទិសង្ចន្តារោទេមហារាជាលោកបាលាយសាសេណោទេបេតំហេអនុរាខន្តោអរុក្ខេនសុខេនេចាអាកាសន្ថាចភូមាថាទេវានិគៀមមហន្តិកាទេបេតំហេអនុរាខន្តោអរុក្ខេនសុខេនេចានន្ថិមេសរណំអាចញ្ញំពន្ធោមេសរណំវរំអេតេនសញ្ចវញ្ចេនហន្តុទេចយមង្គលៀងនន្ថិមេសរណំអញ្ញំធម្មោមេសរណំវរំអេតេនសញ្ចវញ្ចេនហន្តុទេចយមង្គលៀងនន្ថិមេសរណំអញ្ញំសង្ឃោមេសរណំវរំអេតេនសញ្ចវញ្ចេនហន្តុទេចយមង្គលៀងយ៉ាងកិញ្ចរតនំលោកេវេញ្ចទេវិវិធំពុទ្ធរតនំពុញ្ញសមង្គលទេតាស្មាសោថៃភវន្តុទេយ៉ាងកិញ្ចរតនំលោកេវេញ្ចទេវិវិធំពុទ្ធរតនំធម្មសមង្គលទេតាស្មាសោថៃភវន្តុទេយ៉ាងកិញ្ចរតនំលោកេវេញ្ចទេវិវិធំពុទ្ធរតនំសង្ឃសមង្គលទេតាស្មាសោថៃភវន្តុទេសក្កន្តវាពុញ្ញរតនំអសថានអតមង្គលវរង្គហេតੰទេវមនោសានំពុញ្ញេតេចេនសោមេនានាសន្តោបន្តវាសម្បេតុងខាវោវសមន្តុទេសក្កន្តវាធម្មរតនំអសថានអតមង្គលវរង្គបរិលាហោមសមន្តានធម្មតេចេនសោធនានាសន្តោបន្តវាសម្បេភយាវោបសមន្តុទេសក្កន្តវាសង្ខរតនំអសថានអតមង្គលវរង្គអាហុណៃយ៉ាងបាហុណៃយ៉ាងសង្ខតេចេនសោមេនានាសន្តោបន្តវាសម្បេរោគាវោបសមន្តុទេសម្ពីតិយោមិវាយចន្តោសម្បេរោគោវិញ្ញាសតោមិតេភវៈតវន្តរាយោសថៃតិខេយោកោភវៈអភិវិតនសីលេសនេចង្គុណធាបច្ច័យណោចន្តារោធម្មាវត្ថន្តេអាយុវណ្ណោសោអង្គពលិងសង្សារសម្មភិនមេតសាវថន្តង្គិមេខលង្គឧទិតខរសសេនមិរង្គទាននិតិធម្មវិធិនិយចិតវាមុនន្តោតន្តេចសម្ភវតតេចយមង្គលានិមិយា
ធីរេកាមេភិយោចិត្តសំប្រន្តង្ខរំបណាលវៈកមេខមេខន្តយៈខੰខន្តិសតន្ថវិធិនីចិត្តវាមុនន្តតន្តេវេសាភវតតេចយមង្គលានេណាលាកេរង្គជីវរង្អតមតភូតង្ទាវាកញ្ចាកមេសនៃវេសតិរណន្តង្មេតំពុសេអវេធិនីចិត្តវាមុនន្តតន្តេចសាភវតតេចយមង្គលានេអូខន្តខាកមតេហតិសតិរណន្តង្ធាវន្ចនបថាងគុលេមៀលវន្តាំងអន្ធីភេសង្កេតមេណោចិត្តវាមុនន្តតន្តេចិសំភវតតេចយមង្គលានេកន្ត្វានកាតមុធរាងអិវកំភេណៃយាចិញ្ចាយតថាវចនាងជាណកាយមៃឆេសន្តេនសោមវិតិនីចិត្តវាមុនន្តតន្តេចសាភវតតេចយមង្គលានេសញ្ញាងវហាយមតេសាចកវាតេតេតំវិតិភិរមេតមេណាងអតអន្តភូតានបញ្ញាបតិបច្ចលិតោចិត្តវាមុនន្តតន្តេចសាភវតតេចយមង្គលានេនន្តបណន្តពុជ្ជកាងវិពធាងមហាថាងបុណ្ឋេនាថេរពុជ្ជកេណតេមៀបយន្តោអន្ធូបតេសវិធិនីចិត្តវាមុនន្តតន្តេចសាភវតតេចយមង្គលានេតំគិហតន្ថពុជ្ជកេណសតន្តហន្ថាងប្រមាំងវិសន្ធិចុតិមន្ធបកាបេធានានញាណាកេតេនវិធិនីចិត្តវាមុនន្តតន្តេចសាភវតតេចយមង្គលានេអេតាបេពោធិចយមង្គលាអន្តគិថាយោវិជ្ជណោទីណតិនេសរតេមេតន្តិហេតវានេនេកវិវិធិនេចុបន្តវិនេមោខាងសុខាងអធិកមេយនរោសម្បញ្ញាករណិកោនិថោហេតាយសម្បបានិណាំបរិន្ទ្វាបារមីសម្ពាបន្តោសម្ពោធិមោធម្មាអេតេនសញ្ចវញ្ញេនហនទតេចយមង្គលំចយន្តោពោធិយមោលេសាក្ឆានន្នន្ទិវន្តនោអេវង្ត្វង្វិជ្ជយោហោហេជ្ជយាសុជ្ជយមង្គលេអបរាមតបាលង្កេសិសេបថាវិបោកិរេអភិសេកេសំពពន្ធានាងអកម្បន្តោបមោតេទេសនាខន្តាំងសុមង្គលាំងសុបធាតាំងសហតេតាំងសុខណោសុមហតោចសយាថាំងប្រមេចារេសុបធាខេណាងកាយកម្មង វាចាកម្មង បទាខេណាង បទាខេណាង មេណោកម្មង បនិធីតេ បទាខេណា និកង ត្វា និលភង ថន្ធេ បទាខេណា យុ
ត្ថកសែងក្តីចម្រើនដោយអាយុធនវន្តិកោសែងក្តីចម្រើនដោយទ្រមសិរិវន្តិកោសែងក្តីចម្រើនដោយសិរីសុវស្តីយសវន្តិកោសែងក្តីចម្រើនដោយយុសបរិវាពលវន្តិកោសែងក្តីចម្រើនដោយកម្លាំងវណ្ណវន្តិកោសែងក្តីចម្រើនដោយពុទ្ធសម្បុលកាយសុខវន្តិកោសែងក្តីចម្រើនដោយសង្ហំទសម្ពេទាសូមឲ្យមានដល់អ្នកឲ្យបានសំសងកាលតនថារកកភយាវេរៈសែងក្តីតំនឹងរកនឹងភ័យនឹងពៀទាំងឡាយក្តីសោកាសន្តោចុបាទេវាសែងក្តីសោទាំងឡាយក្តីសន្ត្រើនឹងឧបទ្រមទាំងឡាយក្តីអនេកាអន្តរាយយ៉ាពេអន្តរាយទាំងឡាយដែលច្រើនក្តីវិញ្ញាសន្តោចតេចេសាសូមឲ្យវិញ្ញាបានទៅដោយដែលជានៃអនុភាពមានពន្ធានុភាពជាដើមនោចយសន្តិតនាងលាភាំងសេចក្តីសម្រេចនៃចៃជំនះក្តីទ្រពក្តីលាភក្តីសោតិភៈជាសុខังសួស្តីក្តីចោចៃល្អក្តីសែងក្តីសងក្តីកំឡាំងក្តីសេរីអាយុចវណ្ណចពញ្ញសេរីក្តីអាយុក្តីពោះសម្បុលកាយក្តីភូកាំងវន្ធីចយសវៈភូកេសម្បតិក្តីសែងក្តីចម្រើនក្តីមានយោក្តីសតវាសាចអាយុចអាយុប្រមាណ100ឆ្នាំក្តីជីវសន្ធិភវន្តតេសែងក្តីសម្រេចនៃកិរិយាចិញ្ចឹមជីវិនជាសពក្តីទាំងអស់នេះសូមឲ្យមានដល់អ្នកពៀអហំវេសរណំយន្តេបំបតានិវេនីនិចារមមរខចេធានិមេដោសាភយតៃចមេនោទាំងឡាយមានចំនួនច្រើនកាលដែលភ័យក្រំសំកន់ហើយតែងយកភ្នំទាំងឡាយក្លាប្រៃទាំងឡាយក្លាអារាមនិងដើមឈើដែលជាចេតដីទាំងឡាយក្លាជាទីពឹងនេតាំងថោសរណំខេមំនេតាំងសរណមន្តមំនេតាំងសរណមេកិមមសម្បតងខាបមញ្ចតេទីពឹងនោះឯងមិនមែនជាទីពឹងដកសែនទីពឹងនោះមិនមែនជាទីពឹងដកអន់ដំបង្គលមិនដែលរួយស្រឡាចាតំទាំងពួងព្រោះអាស្រ័យនៅទីពឹងនោះទេយោចពន្ធញ្ញចធម្មញ្ចសង្ខេញអសរណំកេតោចន្តារិអរិយសច្ចានិសម្មំបញ្ញាយបាសតេតំខំតោខសមំបាទាំងខាចាតង្កមំអរិយញ្ញចន្ទាហេកំមេកៀងតំខោបសមេកៀមេណាំងបង្គលណាមួយបានដល់នៅព្រះពុនព្រះធัวនិងព្រះសង្ឃជាទីពឹងទីរលឹកហើយឃើញនៅអរិ
យសាញ់ទាំង4គឺសាញ់ក្តីតំ1សមុទ័យជាដែនកើតឡើងព្រមនៃសាញ់ក្តីតំ1និរន្តរជាទីកន្លងបងនៅសាញ់ក្តីតំ1មៀមានអង្គ8ដល់ប្រសាដែលញ៉ាំងសានឲ្យដល់នៅព្រះនិព្វានជាឋានរងាប់បងនៅសាញ់ក្តីតំ1ដោយប្រាជ្ញាដល់ត្រូវអេតាំងខោសរណាំងហេម៉ាំងអេតាំងសរណាមន្តម៉ាំងអេតាំងសរណាមៀគិមិសំពតំថាបំមញ្ញហតេទីបង្នោឯងជាទីបង្ដកសេមទីបង្នោជាទីបង្ដអត់ដំរបស់បងគលណោបងគលរមែងរួយស្រឡាចាក់តំទាំងពួងព្រមអាស្រ័យនៅទីបង្នោឯងសាធុសាធុសាធុណាសូមអនុមាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះអង្គផ្លាត់ហើយក្នុងព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោនៅដល់ខ្ញុំព្រះករុណាណានៅក្នុងឱកាសពេលនេះខ្ញុំបកណាសូមពិតថេរដីកាលំចាស់តាព្រមទាំងបថេរានុថេរៈគ្រប់ប្រអងទាំងអស់ដែលមានប្រវត្តិមាននៅក្នុងទីនេះដោយសេចក្តីគោរពថាក្នុងឱកាសពេលនេះដែលមានអាយដាមឆែមសច្ចាលោកជំទាវលេងស៊ីណាព្រមទាំងបាសិកាប៉ោយាចលៀងព្រមទាំងកូនចៅបងប្អូនញាតិមិត្តទាំងអស់ដែលបានស្ដាប់នៅព្រះបរិត្តដោយសេចក្តីគោរពជ្រះថ្លាទាំងអស់គ្នាមានសទ្ធាជ្រះថ្លាក្នុងការទុកដាក់ប្រាក់ជាបច្ច័យ4ចំពោះលោកម្ចាស់តាក៏ដូចជាព្រះមេគុណព្រមទាំងបថេរានុថេរៈ56ព្រះអង្គនៅក្នុងនោះប្រាក់ទុកដាក់ជាបច្ច័យ4ប្រគេនលោកម្ចាស់តាមានចំនួន2លានរៀលសូមអនុមោទនាប្រាក់សម្រាប់ទុកដាក់ជាបច្ច័យ4ព្រះមេគុណមានចំនួន1លាន5សែនរៀលសូមអនុមោទនាព្រមទាំងប្រថេរានុថេរៈ56ព្រះអង្គដែលមានព្រះវត្តមានក្នុងឱកាសចម្រើននៅព្រះបរិត្តជាជ័យមង្គលនេះទុកដាក់ក្នុង1អង្គ 50,000 រៀលសរុប 2,800,000 រៀលសូមអនុមោទនាឧកាសឥទាំងហិរញ្ញង កបិយការកានង ហដ្ឋេ ភវិសតិ កេវលង តមហេ ចត្តារោ បរិភញ្ញថាបពិតលោកម្ចាស់គ្រប់ព្រះអង្គអកបិយវត្ថុជារូបិយប័ណ្ណ
មានតម្លៃតាមដែលខ្ញុំព្រះករុណាបានពោរៀបរាប់ហើយតាមចំនួនខាងលើនេះខ្ញុំព្រះករុណាសូមជំនួសមកអាដាមឆែមតាចានិងលោកជំទាវលេងស៊ីណាព្រមទាំងលោកយាយបាសិកាប៉ោយេចលៀងរួមទាំងបងប្អូនញាតិសន្តានព្រៀងលៀនពុទ្ធបរិស័ទមិត្តភ័ក្តិទាំងអស់សូមទុកដាក់ក្នុងដៃកัปយៈការកៈរបស់លោកម្ចាស់គ្រប់គ្រប់ព្រះអង្គសូមលោកម្ចាស់និមន្តប្រើប្រាស់ក្នុងបច្ច័យ4តាមពុទ្ធានុញ្ញាតដើម្បីសម្រេចបុណ្យកុសលដល់យើងខ្ញុំព្រះករុណាទាំងឡាយសូមអនុមោទទៀតលោកយាយឧបាសិកាប៉ោយេចលៀងដែលត្រូវជាមេត្តារបស់អាដាមនិងលោកជំទាវមានសទ្ធាជ្រះថ្លាក្នុងការចូលរួមកសាងប៉ោវិស្ជុជាមួយលោកម្ចាស់តាមានតំណែងថាកសាងនៅខាងខេត្តកំពង់ចាមអញ្ចឹងលោកយាយឧបាសិកាមានសទ្ធាជ្រះថ្លាក្នុងការចូលរួមកសាងប៉ោវិស្ជុសម្រាប់ផ្សព្វផ្សាយពធមានចំនួន$2,000សូមអនុមោទនាអាយឧត្តមឆែមសច្ចានិងលោកជំទាវលេងស៊ីណាព្រមទាំងបត់ចូលរួមកសាងប៉ោះវិស្ជុ $1,000សូមអនុមោទនាឧបាសកលីហុងឧបាសិកាជានារីព្រមទាំងកូនចៅចូលរួមកសាងប៉ោះវិស្ជុ$100សូមអនុមោទនាឧបាសកផោចន្ទធនឧបាសិកាជានាវីព្រមទាំងកូនចៅចូលរួមកសាងប៉ោះវិស្ជុចំនួន$100សូមអនុមោទនាណានៅក្នុងនោះជូនក្រុមវិយាវច្ចៈនៅក្នុងវត្តរាជបោចំនួន250,000 រៀលដែរសូមអនុមោទនាជាបន្តសូមបកគលកម្មវិធីជូនលោកបងចាត់ចែងជាបន្តទៀតឈានចូលដល់កម្មវិធីជាបន្តខ្ញុំបាទសូមការអនុញ្ញាតគ្រប់អញ្ជើញអាយដាមលោកជំទាវអស់លោកលោកស្រីមើលលើពុទ្ធបរិស័ទទាំងអស់គ្រប់អញ្ជើញបែរមុខមករកព្រះពុទ្ធបដិមាដើម្បីនឹងវេនៅចង្ហាន់ថ្វាយចំពោះព្រះដ៏មានព្រះភាកជាកិច្ចខាងដើមច្បាប់សូមគ្រប់អញ្ជើញបាទកិច្ចខាងដើមគ្រប់អញ្ជើញក្រាបថ្វាយបង្គំ3ដងព្រមគ្នាដូចតទៅបកាយវន្តនីកាយវន្តនីកាយវន្តនីគ្រប់អញ្ជើញប្របត្តិមស្ការជាមួយខ្ញុំបាទដូចតទៅបាទកិរិយាណមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាយយធម៌ទាំងពួងដោយបំពេញពួងព្រះអង្គអានមានយានាប្រដៅព្រះអើយព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណានដែលបានត្រាជាប្រពន្ធពៀនកន្លងទៅហើយក្តីព្រះសម្មាទាំងឡាយអង្គឯណាដែលនឹងបានត្រាជាប្រពន្ធក្នុងកាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាប្រពន្ធក្នុងញំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនៅក្រុមកាលបាទសូមគ្រប់ជួយអាដាមលោកជំទាវអស់លោកលោកស្រីលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់គ្រប់អញ្ជើញពោលថាតាមខ្ញុំបាទដូចតទៅ
បបិទ្ធព្រះដ៏មានព្រះភាពដកចម្រើនហើយខ្ញុំព្រះករុណាទាំងឡាយបានរៀបចំតតែងនៅខាទិន្យាភោជនាអាហារហើយបាននាំយកមកដំកល់ទងក្នុងទីនេះដើម្បីនឹងវេថ្វាយព្រះដ៏មានព្រះភាដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសងដល់ខ្ញុំព្រះករុណាទាំងឡាយផងដល់ក្រុមញាតិទាំងឡាយផងអស់កាលជាយូរអង្វែងទៅវងអស់វរៈជាគម្រប់ពីរដងផងអស់វរៈជាគម្រប់បីដងផងសូមអនុមោទនីការជ្រះថ្លាវេចង្ហាន់ថ្វាយចំពោះព្រះដ៏មានព្រះភាកសូមអនុមោទនីខ្ញុំបាទសូមការញ្ញាតក្រុមជឿអាដាមលោកជំទាវលោកអញ្ជើញចូលមកដើម្បីលើកចង្ហាន់ថ្វាយចំពោះព្រះដ៏មានព្រះភាកបាទសូមក្រុមអញ្ជើញមកគ្រប់ជឿតាពុទ្ធបរិស័ទទាំងអស់លោកអញ្ជើញលើកដៃប្រណម្យបងអោនចិត្តទាំងអស់គ្នាសូមអនុមោទនីសូមក្រុមជឿអាដាមលោកជំទាវលោកអញ្ជើញមកកាន់ទីតាំងកន្លែងដើមដើម្បីយើងវេចង្ហាន់ថ្វាយចំពោះព្រះសង្ឃជាបន្តទៀតបាទសូមក្រុមអញ្ជើញបាទអនុញ្ញាតគ្រប់អញ្ជើញលើកដៃប្រណម្យទាំងអស់គ្នាក្រាបថ្វាយបង្គំព្រះសង្ឃឲ្យបាន3ដងព្រមគ្នាដូចតទៅកាយវន្ទនីកាយវន្ទនីកាយវន្ទនីព្រះអរិយសង្ឃអេណានដល់បរិសន្ធយាបងគួលដល់ប្រសើរមានអន្ត្រីរំងំមន្ទិលគឺរិហគាតិកលែនទាំងពួងបានសានបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវៈធัวមិនមានគឺថាជាព្រះខីណាស្រមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃនោះដោយគោរពគ្រប់អញ្ជើញពោលថាតាមខ្ញុំបាទដូចតទៅបាទបពើព្រះគុមតឯងសង្ឃដកចម្រើនហើយខ្ញុំព្រះករុណាទាំងឡាយបានរៀបចំតតែងនៅខាទិន្យាភោជនីយអាហារគឺបង្អែមនិងចំអាបជាដើមនេះហើយបាននាំយកមកតំកល់តងក្នុងទីនេះ
ដើម្បីនឹងវេប្រគេនចំពោះព្រះសង្ឃបបិទ្ធព្រះគុមតឯងសង្ឃដកចម្រើនហើយសូមព្រះសង្ឃមេត្តាទទួលយកនៅវត្ថុទាំងឡាយនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសង្ឃដល់ខ្ញុំព្រះករុណាទាំងឡាយផងដល់ក្រុមញាតិទាំងឡាយផងអស់កាលជាយូរអង្វែងទៅវងអស់វរៈជាគម្រប់2ដងផងអស់វរៈជាគម្រប់3ដងផងសូមជើញអនុមោទិនីខ្ញុំបាទសូមការអនុញ្ញាតគ្រប់អញ្ជើញអាយដាមលោកជំទាវមើលលើដោយមហាវាសិកាបាទគ្រប់អញ្ជើញប្រគេនចង្ហាន់ចំពោះព្រះសង្ឃដូចតទៅសូមគ្រប់អញ្ជើញជើងទៅសម្រួលអាយ៉ាបាត់នៅកន្លែងដែរវិញច្បាប់សុំក្រុមចេអដាមលោកជំទាវមើលលើដោយមហាបាសិកាគ្រប់អញ្ជើញសម្រួលអាយ៉ាបាត់នៅកន្លែងទីតាំងដដែលសុំក្រុមអញ្ជើញបាទជាបន្តទៅព្រះសង្ឃនឹងធ្វើភត្តានុមោទនាបើទទួលនៅអបអរសាទរចំពោះការប្រគេនទានរបស់ញោមញាតិពុទ្ធបុត្រទាំងឡាយមានអាហារបិណ្ឌបាតជាដើមចំពោះព្រះភិក្ខុសង្ឃដែលនៅគង់នៅប្រចាំជាអចិន្ត្រៃយ៍ក្នុងវត្តរាជបូរស្រេចនេះសូមលោកជំទាវនិងអាយដាមញោមញាតិទាំងអស់ធ្វើចិត្តឲ្យរីករាយសប្បាយដើម្បីនឹងទទួលនូវពរសព្វសាធុការអំពីព្រះសង្ឃដូចតទៅអគិហតតមុខាយញ្ញាគ្រឿងបូជាទាំងឡាយមានការបូជាភ្លើងជាប្រធានក្នុងសាសនាព្រាហ្មណ៍សាវន្តេឆន្ទសោមុខង
រៀងជាប្រធានរបស់មនុស្សទាំងឡាយនៅទីនាំងសាកៈរមុខខាងសាកោគឺសមន្តជាប្រធានរបស់ទុនលេនិងសឹងទាំងឡាយនាខានតានាំងមុខខាងចន្ទោព្រះចន្ទជាប្រធានរបស់អ្នកសានគឺផ្កាយទាំងឡាយហើយដកអាកាអតេជតបតំមុខខាងព្រះអាទិនជាប្រធានរបស់កំដៅទាំងឡាយដោយម្ដែងមិញបញ្ញាណាកង្ខមានានំសង្ឃវេយចតំមុខខាងព្រះសង្ឃជាប្រធានរបស់ជនទាំងឡាយអ្នកប្រាថ្នានៅបន់ប្រកេនទានក៏ដូចឆ្នោអឯងកេតាវេបសន្នានំអាកាំងធម្មាំងវេជាណតាំងអាកេពុន្ធេបសន្នានំយះខេណៃយេអនន្តរេអាកេធម្មេបសន្នានំវិរិយកោបសមេសុខេអាកេសង្ខេបសន្នានំបញ្ញាខេតេអនន្តរេអាកេស្មង្ទាហនានតេតតានអាកេបញ្ញាបវន្តតេអាកិងអាយុចវណ្ណចយសោកិនតសុខាំងពលាំងបន្តប្រសារមេញចម្រើនអាយុដប្រសាផងសម្បលកាយដប្រសាផងយោសាដប្រសាផងគេឈ្មោះដប្រសាផងសញ្ញក្តីសង់ដល់ប្រសាផងកំឡាំងដល់ប្រសាផងរមែងចម្រើនដល់ជនទាំងឡាយដែលដឹងច្បាស់នៅធัวដល់ប្រសាដែលជាអ្នកត្រាផ្លាក្នុងវណ្ធដល់ប្រសាដោយពិនដែលត្រាផ្លាក្នុងព្រះពុនជាបងគាត់ដល់ប្រសាលលំជាតេហេណៃយបងគរអ្នកឯណាមួយឲ្យស្មើនឹងព្រះអង្គដែលជ្រាថ្លាក្នុងព្រះធัวដល់ប្រសាជាធัวរំងាប់បងនៅរៀកទីកេលេជាធัวនាំមកនៅសាងក្តីសងដល់អ្នកប្រតិបត្តិដែលជ្រាថ្លាក្នុងព្រះសង្ឃដល់ប្រសាជាស្រែបនរោស្រែបនតែទៀតឲ្យក្រៃលែងជាងគ្មានដែលជាអ្នកឲ្យនៅទៀនដល់បងគាត់ដល់ប្រសាអគ្គសតិតាមេធាវីអគ្គធម្មសមាហេត
តោបង្គលមានប្រាជ្ញាដែលមានចិត្តដំកល់ក្នុងធัวដ៏ប្រសើរហើយជាអ្នកឲ្យនៅទានដល់បង្គលដ៏ប្រសើរទេវភូមិមនោសោវាអកម្មន្តោបមោតតេតែងនឹងបានទៅហើយជាទេវតាឬមនោក៏រមែងបានដល់នៅភាវៈជាអ្នកប្រសើរហើយរីករាយសប្បាយ